ស្រឡាញ់ពី0ដល់100ថយពី100មកត្រឹម1ភាគរយបងចាញ់នេះក្រោយអូនផ្ទះឲ្យគេអស់ហើយបងសល់1ភាគរយសល់ភាពឯកាខ្លាចចិត្តមិនហ៊ានសុំបងបែកតែធ្វើរឹកពីដាក់បងផ្លែផ្លែកឲ្យអស់ចិន្តាម្ដេចនៅសុកសុកក៏ដកចិត្តមិនអាណិតអាដិតសង្សារបងឈឺផ្សាស្នេហ៍ស្លាប់ហើយអូឈឺចាប់ខ្លាំងណាស់មីមីហេតុអ្វីអូនទីស្នេហ៍បងឲ្យគេទើបស្គាល់ពីម្សិលមិញថ្ងៃអូស្នេហ៍ស្លាប់ហើយអូរាប់តែបានចិត្តសັບថ្ងៃសន្យាធ្វើអ្វីបើចិត្តពីបីហេតុអ្វីបងស្នេហ៍អូនមិនពួនអស់ចិនដាតែយល់ព្រមបែកផ្លូវធ្វើតាមចិត្តទៀលពើស្រឡាញ់ត្រូវលះបងចាប់ខ្លាំងណាមៀមេហេតុអ្វីអូនទេស្នេហ៍បងឲ្យគេទើបស្គាល់ពីម្សិលថ្ងៃយេយេស្នេហ៍ស្លាប់ហើយអូរាប់ទៅបានចិត្តសុំថ្ងៃសន្យាធ្វើអ្វីបើចិត្តពីបីហេតុអ្វីបងស្នេហ៍អូស្នេហ៍ស្លាប់ហើយឈឺចាប់ខ្លាំងណាស់មៀមេហេតុអ្វីអូនទេស្នេហ៍បងឲ្យគេទើបស្គាល់ពីម្សិលបងងាយ